ព័ត៌មានពាក់ព័ន្ធជាមួយនឹងការរឹតបន្តឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនទៅលើរថយន្តដែលផ្ទុកលើសទម្ងន់ដែលកន្លងមកដោយដែលទស្សនិកជនឃើញស្រាប់ហើយសមិទ្ធផលផ្លូវស្ពានដែលរាជរដ្ឋាភិបាលខិតខំប្រឹងប្រែងក្នុងការតាំងពីសុំជំនួយជាដើមសុំចាជំនួយឥតសំណងជាដើមជំនួយមានសំណងយ៉ាងណាក៏ដោយធ្វើយ៉ាងណាដើម្បីអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជាឲ្យមានភាពងាយស្រួលជាពិសេសគឺប្រជាពលរដ្ឋតែម្ដងក៏ប៉ុន្តែដែលឡែកបណ្ដាក្រុមហ៊ុនមួយចំនួនចាដែលដឹកនៅទំនិញលើសទម្ងន់ហើយមិនមែនជាប្រជាពលរដ្ឋធម្មតាទេដែលដឹកនៅទំនិញលើសទម្ងន់រហូតដល់ឲ្យមានការខូចខាតផ្លូវខូចខាតស្ពានដែលកន្លងមកនេះគឺមានច្រើនកន្លងមកហើយហើយបើរំលឹកទៅនៅខាងខេត្តមណ្ឌលគិរីឬក៏រតនគិរីលោកសុផតដែលបាក់ស្ពានមិនដឹងថាឥឡូវនេះធ្វើហើយចាស្ពានមួយនៅនោះទេបាទពុជរដាបាទចាហើយក្នុងនោះផងដែរដោយមើលឃើញទៅរាល់ទង្វើទាំងអស់នេះហើយដែលធ្វើឲ្យក្រសួងសាធារណការនិងដឹកជញ្ជូននឹងចាប់ផ្ដើមធ្វើការផាកពិន័យលើយានយន្តដែលដឹកលើសទម្ងន់កំណត់នៅតាមដងផ្លូវជាតិនានាក្នុងប្រទេសកម្ពុជាដើម្បីកាត់បន្ថយការដឹកជញ្ជូនលើសទម្ងន់ដែលបណ្ដាលឲ្យខូចខាតនៅផ្លូវថ្នល់ដែលជាសម្បត្តិរបស់រដ្ឋចាប់តាំងពីថ្ងៃទី22ខែមករាឆ្នាំ2016នេះតទៅបើយោងទៅតាមសារព័ត៌មានរដ្ឋ AKP បានដកស្រង់សម្ដីរបស់អៃដមលឹមស៊ីដេនីនដែលជារដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកឡើងថាក្រសួងនឹងចាប់ផ្ដើមត្រួតពិនិត្យចំពោះយានយន្តណាដែលដាក់លើសទម្ងន់កំណត់ដែលបណ្ដាលឲ្យខូចខាតផ្លូវថ្នល់និងផ្លូវជាតិសំខាន់ៗនៅទូទាំងប្រទេសអៃដមបានបញ្ជាក់បន្ថែមថាក្រៅពីស្ថានីយ៍ជីងជីងត្រួតពិនិត្យយានយន្តចំនួន4ស្ថានីយ៍ដែលមានដូចជាស្ថានីយ៍អូចំណាស្ថានីយ៍ស្ទឹងច្រាស្ថានីយ៍កណ្ដាលដុំនិងស្ថានីយ៍អង្គស្នួលស្ថិតនៅក្នុងនៅតាមដងផ្លូវជាតិលេខ4និងស្ថានីយ៍វីលរីងគណៈកម្មាធិការដឹកនាំការត្រួតពិនិត្យនិងយានយន្តដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់នៃក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានដាក់ឲ្យដំណើរការនៅជញ្ជីងចំនួន18ស្ថានីយ៍បន្ថែមទៀតនៅតាមដងផ្លូវជាតិទូទាំងព្រះរាជាណាចក្រកម្ពុជាហើយក៏សូមបញ្ជាក់ផងដែរថាក្រៅពីស្ថានីយ៍ជីងជីងថ្លឹងយានយន្តដាក់នៅតាមដងផ្លូវជាតិលេខ4ចំនួន4ក្រសួងក៏បានបើកឲ្យដំណើរការនៅស្ថានីយ៍ជីងជីងបន្ថែមទៀតចំនួន18ស្ថានីយ៍ទៀតដែលស្ថិតនៅតាមផ្លូវជាតិលេខ1លេខ2លេខ3តាមផ្លូវជាតិលេខ5លេខ6លេខ8និងដងផ្លូវជាតិលេខ51តាមដងផ្លូវជាតិលេខ71និង78ផងដែរបាទគួរតែរឹតបន្តឹងតាំងពីមុនរឹតបាទមិនទើបចាប់ដើមរឹតបន្តឹងនៅថ្ងៃនេះទេហើយសង្ឃឹមថាជាមួយនឹងការបដិញ្ញាចិត្តក្នុងការរឹតបន្តឹងគឺចាប់ដើមពីថ្ងៃទី22ខែមករាឆ្នាំ2016